កញ្ញាកមនោវជាកូនស្រីច្បងរបស់លោកកឹមសុខានៅថ្ងៃទី5ខែធ្នូឆ្នាំ2021បានបន្តចេញមកវិប្រហាទណ្ឌិតសំរង្ស៊ីបន្ថែមទៀតដោយលើកនេះកូនស្រីអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិបានប្រដូចលោកសំរង្ស៊ីថាជាប្រភេទមនុស្សទុច្ចរិតឬលើកើសំណេររបស់កញ្ញាកមនោវជាធ្វើឡើងបន្ទាប់ពីយល់ថាលោកសំរង្ស៊ី ជាអ្នកនយោបាយដែលការនិយាយស្ដីនឹងទង្វើត្រឡប់ត្រលិនមិនស៊ីសង្វាក់គ្នាតាមរយៈFacebook ផ្លូវការរបស់ខ្លួនកូនស្រីច្បងលោកកឹមសុខាបានរៀបរាប់ព្រឹត្តិការណ៍ពីមុនមួយចំនួនដែលជាអំណះអំណាងថាលោកសំរង្ស៊ីជាប្រភេទមនុស្សទុច្ចរិតឬលើកើនោះកញ្ញាកឹមមនោវជាបានសរសេរលើFacebook ដូចខាងក្រោមនេះ តាំងពីឆ្នាំ2007លោកសំរង្ស៊ីនិងក្រុមគាត់តែងលើកឡើងថាលោកកឹមសុខាជាអាយ៉ងបកកាន់អំណាចឬជាកញ្ញួនតែម្ដងក្រោយការបោះឆ្នោតឆ្នាំ2008ពួកគេបន្តការចោទប្រកាន់ទាំងនេះនិងបន្ថែមថាបសិទ្ធិមនុស្សប្រៀបដូចជាកូនដើមឈើតូចមួយសម្រាប់ឆ្កែនោមដាក់នេះជាសម្ដីថ្នាក់ដឹកនាំកំពូលដ៏ខ្ពង់ខ្ពស់គឺលោកសំរង្ស៊ី ក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012បក្សសំរង្ស៊ីត្រូវបានបាត់បង់កៅអីមេឃុំ6និងក្រុមប្រឹក្សាឃុំចំនួន506រូបក្រោយមកក្នុងឆ្នាំ2012ដដែលបក្សសំរង្ស៊ីនិងបក្សសិទ្ធិមនុស្សរួមគ្នាបង្កើតគណៈបក្សសង្គ្រោះជាតិ ឆ្នាំ2013គណៈបក្សសង្គ្រោះជាតិបានធ្វើមហាយុទ្ធនាការខុសណាទូទាំងប្រទេសដែលទទួលការគាំទ្រលើសលប់ដែលពុំធ្លាប់មានក្នុងប្រវត្តិសាស្ត្រក្រមប្រឆាំងពីមុនពេលនោះលោកសំរង្ស៊ីបានកំពុងរស់នៅដោយក្តីអស់សង្ឃឹមនៅក្រុងប៉ារីសប្រហែលមួយអាទិត្យមុនពេលបោះឆ្នោតលោកសំរង្ស៊ីបានអង្វរសុំទោសមេបកកាន់អំណាច គេក៏ឲ្យចូលស្រុកវិញសន្ទុះដល់មហិមានៃមហាយុទ្ធនាការខុសណាគណៈបក្សសង្គ្រោះជាតិដែលបាននឹងកំពុងរីករាលមួយខែមកហើយបានផ្សព្វផ្សាយរៀបចំផ្ដាល់មហាកិត្តិយសក្នុងការទទួលលោកសំរង្ស៊ីដែលយុវជនភាគច្រើនមិនដែលស្គាល់ពីមុនមកថ្ងៃ27វិច្ឆិកា2021ភេកីលោកសំរង្ស៊ីធ្វើសមាជបកភ្លើងទៀន ជាផ្លូវការនៃយុទ្ធនាការមោទនភាពមួយដែលគេហៅថាតោះយើងត្រឡប់ទៅផ្ទះចាស់វិញថ្ងៃ28វិច្ឆិកា2021គេចោទផងគំរាមផងថាលោកកឹមសុខាបាយពីសង្គ្រោះជាតិនិងប្រើខុសណាដដែលដែលគេប្រើតាំងពីឆ្នាំ2007ដូចជាថាគាត់បំរើបកកាន់អំណាចគាត់ខ្លាចបកកាន់អំណាច ទោះជាគាត់ហ៊ានជាប់ពន្ធនាគារពីដងហើយក៏ដោយគាត់គ្មានប្រជាប្រិយភាពទេសរុបគឺគាត់មិនមានតម្លៃទេក្រៅពីរៀបរាប់ព្រឹត្តិការណ៍ខាងលើនេះរួចកញ្ញាកឹមមនោវជាបានដាក់សំណួរជាច្រើនទៀតថាហេតុអ្វីលោកសំរង្ស៊ីនិងក្រុមរួបរួមជាមួយអាយ៉ងបកកាន់អំណាចរូបនេះតាំងពីឆ្នាំ2012មកហេតុអ្វីលោកសំរង្ស៊ីនិងក្រុម កំពុងដេកព្រួយជំនួសលោកកឹមសុខាថាគាត់នឹងធ្លាក់ប្រជាប្រិយភាពបើគ្មានសំរង្ស៊ីហេតុអ្វីលោកសំរង្ស៊ីនិងក្រុមមិនប្រឡែងមនុស្សម្នាក់ដែលគ្មានប្រជាប្រិយគ្មានសមត្ថភាពនិងគ្មានតម្លៃចោលទៅតើនេះមានន័យថាការខុសណាលោកសំរង្ស៊ីនិងក្រុមធ្វើមកលើលោកកឹមសុខាតាំងពីឆ្នាំ2007មកដល់ពេលនេះជាអំពើទុច្ចរិតមូលបង្កាច់ក្នុងបំណងបំបាក់លោកកឹមសុខាដោយភាពច្រណែនរបស់លោកសំរង្ស៊ី រឿងមានន័យថាលោកសំរង្ស៊ីជាអ្នកនយោបាយលើកើដែលការនិយាយស្ដីនឹងទង្វើត្រឡប់ត្រលិនមិនស៊ីសង្វាក់គ្នាសូមជម្រាបថាលោកកឹមសុខាកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021បានប្រកាសថារុកលោកនិងសំរង្ស៊ីមិនមែនជាមនុស្សតែមួយទៀតទេនិងប្រមានចំតកាន់លោកសំរង្ស៊ីមេចលនាឧទាមក្រៅច្បាប់ឲ្យឈប់យករូបនិងឈ្មោះរបស់លោកទៅប្រើប្រាស់ក្នុងសកម្មភាពបំរើមហិច្ឆតានយោបាយរបស់ខ្លួនតទៅទៀតដែលធ្វើឲ្យសាធារណមតិជាត
ហើយមិនកើតឡើងដោយឆន្ទៈលោកកឹមសុខាប៉ុន្តែភ្លាមៗនោះកញ្ញាកឹមមនោវិជ្ជាក៏បានចេញមកឆ្លើយតបចំពោះលោកសំរងស៊ីថាឪពុករបស់កញ្ញាមានសិទ្ធិបញ្ចេញមតិហើយដៃគូបោកប្រាស់ឲ្យបញ្ឈប់កេងចំណេញនិងបោកប្រាស់សាធារណជនលោកមុតចន្ទថាមនុស្សចំណិតរបស់លោកកឹមសុខាថែមទាំងបានចេញមុខរិះគន់លោកសំរងស៊ីដែលបន្តបំភ្លៃនេះថាជាមនុស្សមិនចេះអៀនខ្មាស់និងលប់គ្រឿង
លោកបានចាត់ទុកការលើកឡើងរបស់លោកសំរងស៊ីដែលធ្វើមិនយល់អំពីការប្រកាសរបស់លោកកឹមសុខានោះជារឿងគួរឲ្យអស់សំណើចបំផុតអតីតប្រធានគណៈបក្សសិទ្ធិមនុស្សលោកកឹមសុខាបានបញ្ជាក់ផងដែរថាលោកមិនពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះសកម្មភាពរបស់លោកសំរងស៊ីនិងក្រុមនោះឡើយកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ